ជាបន្តទៅទៀតនេះនាងខ្ញុំសូមជូននាទីហោរាសាស្ត្រប្រចាំព្រឹកថ្ងៃប្រហោះទី24ខែវិច្ឆិកាឆ្នាំ2022សម្រាប់ឆ្នាំជាដំបូងនេះគឺឆ្នាំជូតលោកអ្នកដែលកាលឆ្នាំជូតដូចរសេចថ្ងៃនេះស្រុតចុះការរស់នៅការសម្រេចចិត្តអ្វីមួយតាំងតែប្រយ័ត្នប្រយែងនិងមើលមុខក្រោយពីព្រោះថាងាយជួបនៅបរាជ័យជាងសពមួយដងកិច្ចការងារនៅថ្ងៃនេះលោកអ្នកធ្វើអ្វីតាំងរាំងស្ទះនិងកើតការរកម្មចិត្តច្រើនថែមទៀតការធ្វើចំនួនចំពោះលោកអ្នកប្រកបរបររកស៊ីចਿੰញដូវិញលោកអ្នកជួបរឿងខ្វាយខ្វល់ព្រោះតែការធ្វើចំនួនទីចិត្តឆ្ងាយមិនសមដោយប្រកបប៉ុន្មានទេបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានការប្រែប្រួលបដូរផ្លាស់ព្រោះជួនផ្អែមល្ហែមជួនពាក់មុខយ៉ាក់ដាក់គ្នាឆ្នាំឆ្លូវរីឯលោកអ្នកដែលកើតឆ្នាំឆ្លូវដូចរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅនេះពេលនេះដំណើរជីវិតរបស់លោកអ្នកផលល្អនិងអាក្រក់នៅលីលំគ្នាម្លោះហើយទោះធ្វើអ្វីក៏ដោយតាំងតែមានការប្រយ័ត្នប្រយែងទើបគ្មានបញ្ហាមិនល្អណាមួយឈានចូលកើតរីឯការធ្វើដំណើរឆ្ងាយចិត្តមិនសូវមានសុវត្ថិភាពទេក៏បីបន្ថែមការប្រុងប្រយ័ត្នកិច្ចការងារការប្រកបការងារពុំមានអ្វីប្រែប្រួលដូចផ្លាស់ទេគឺអ្វីៗដូចសពមួយដងការធ្វើចំនួនចំណែកការប្រកបរបររកស៊ីជិញដូននៅថ្ងៃនេះវិញបានលោកអ្នកចង់បានរបរថ្មីថ្មីមិនតខុសអ្វីដែរទេពីព្រោះថាផលដែលជាផ្លែផ្កាតែងឆ្លើយតបមកវិញក្រំជាទីកក់ក្ដៅជានិច្ចបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពនឹករលឹកនិងប្រស្រ័យតាក់ទងគ្នាល្អប្រពៃឆ្នាំខាលរីឯលោកអ្នកដាកាឆ្នាំខ្លាដូចរសេចថ្ងៃនេះស្រុតចុះការរស់នៅនៅថ្ងៃនេះលោកអ្នកធ្វើអ្វីតែងជួបនៅកំណាត់ផ្លូវភ្លើងក្រហមនិងឲ្យប្រយ័ត្នបញ្ហាឧបទ្ទវហេតុយាយីកិច្ចការងារការប្រកបការងារលោកអ្នកអាចទទួលការគៀបសង្កត់ផ្លូវចិត្តច្រើនដូចនេះបើទោះបីធ្វើអ្វីក៏ដោយក៏តែងមានបញ្ហាតាមយាយីជានិច្ចក្រៅពីនេះមិនត្រូវប្រកបការងារណាដែលសំខាន់ឬធំដំឡែងពីព្រោះថាផលមិនល្អមានច្រើនចំពោះមុខការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជិញដូរមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទាំងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាផងគួរមានការបើកចិត្តឲ្យទូលាយបន្តិចទើបគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានដំណើរថយក្រោយព្រោះតែម្នាក់ៗចង់ចាញ់ឈ្នះគ្នាមិនណយនោះទេឆ្នាំថោះចំណែកលោកអ្នកដែលកើតឆ្នាំថោះដូចរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារឬចរចាក្នុងរឿងអ្វីមួយពីព្រោះថាផលតែងឆ្លើយតបក្រនចិត្តទីពេញចិត្តដោយសារដូចរាសីនៅថ្ងៃនេះឡើងខ្ពស់ដូចនេះហើយបើមានការដាក់គម្រោងការឬណាត់ធ្វើអ្វីមួយជាមួយនរណាម្នាក់តែមានការសហការពីអ្នកដទៃបានយ៉ាងល្អកិច្ចការងារក្រៅពីនេះបានលោកអ្នកមានការសម្រុកការងារពេញទីនោះផ្លែផ្កាហត់មកវិញក៏តែងឆាប់រហ័សទៀតផងការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជិញដូរទោះលោកអ្នកចាញ់ធ្វើចំនួនទីចិត្តឆ្ងាញ់ត្រូវចេះធ្វើសត្រូវឲ្យខ្លាចជាមិត្តហើយត្រូវចេះបើកចិត្តឲ្យទូលាយដោយមិនត្រូវយកភាពឈ្នានីសដាក់ខ្លួននោះឡើយទើបអ្វីៗល្អប្រសើរបំផុតបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានការនឹករលឹកនិងប្រស្រ័យតាក់ទងគ្នាល្អប្រពៃឆ្នាំរោងចំណែកឯលោកអ្នកដាកាឆ្នាំរោងវិញដូចរិស័យថ្ងៃនេះស្រុតចុះការរស់នៅនៅថ្ងៃនេះឲ្យប្រយ័ត្នបញ្ហាអារម្មណ៍បន្តិចហើយដាច់ខាតមិនត្រូវយកការចាញ់ឈ្នះឬអារម្មណ៍ខឹងសម្បា
ដឹកមុខនោះឡើយប្រយ័ត្នរឿងតូចសោះប្រែជារីកធំដូចដំបៅមហារីកកិច្ចការងារនៅថ្ងៃនេះដែរដោយសារដួងរាសីស្រុតចុះហេតុនេះធ្វើឲ្យត្រូវចេះត្រារិះពិចារណាទើបមិនមានបញ្ហាចោតឡើងការធ្វើចំនួនបើជាអ្នកប្រកបរបររកស៊ីជាញដូរមុខរបរមិនសូវជឿនលឿនទៅមុខទេពិសេសងាយកើតបញ្ហាមិនល្អកើតមានចំពោះមុខផងបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំងាយទៅមុខតែក៏ងាយបែកបាក់ដែរឆ្នាំអសាញ់ចំណែកលោកអ្នកដែលកើតឆ្នាំអសាញ់ដូចរីស័យថ្ងៃនេះល្អជាមធ្យមការរស់នៅងាយជួបរឿងរ៉ាវប្រទាំងប្រទើសជាមួយក្រុមមនុស្សណាស់ក៏បែងមានការប្រយ័ត្នប្រយែងកិច្ចការងារការបំពេញការងារមានការរីកដុះដាលយឺតហើយតតែខិតខំខ្លាំងបន្តិចទើបទទួលជោគជ័យកិច្ចការធំៗមួយចំនួនទៅរួចការធ្វើចំនួនសម្រាប់លោកអ្នកប្រកបប្របរកស៊ីចិញ្ចដោមិនថាផ្លូវគោកផ្លូវទឹកឬផ្លូវអាកាសក្តីទោះលោកអ្នកខិតខំប៉ុណ្ណាបានត្រឹមមួយទុបទល់ហើយបើឲ្យសារធំដុំនោះគឺគ្មាននោះឡើយបញ្ហាស្នេហារីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីកើតមានការចាប់កំហុសនិងយកភាពប្រចាយប្រចណ្ឌដាក់ខ្លួនច្រើននាំឲ្យកើតការរកម្មចិត្តមិនតិចនោះទេឆ្នាំមមីចំណែកលោកអ្នកដែលកើតឆ្នាំមមីវិញដូចរីស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅថ្ងៃនេះលោកអ្នកអាចសម្រេចចិត្តរឿងសំខាន់និងរឿងធំដុំបានពីព្រោះថាផលតែងឆ្លើយតបនាពេលក្រោយវិញផងរីឯការធ្វើដំណើរឆ្ងាយចិត្តជួបសេចក្តីសុខសេមសានដោយសពមួយដងកិច្ចការងារនៅថ្ងៃនេះលោកអ្នកបានធ្វើអ្វីក៏ដោយអាចសម្រុកពេញទីបានហើយពីព្រោះថាផ្លាប់ការល្អៗតែងឆ្លើយតបមកពេញក្រនចិត្តទីពេញចិត្តការធ្វើចំនួនចំពោះលោកអ្នកដែលប្រកបរបររកស៊ីចិញ្ចដោការរកផលចំណូលមានហូរចូលក្រនគួរជាទីកក់ក្តាញ់ហើយបើចង់ជួញផ្លូវឆ្ងាយផងនោះជាការប្រសើរដោយលោកអ្នកអាចការផលចំណូលឲ្យត្រឡប់មកវិញក្រនត្រជាក់ចិត្តបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានការលូតលាស់ទៅមុខនិងបើចង់ផ្សំផ្គុំគ្រួសារជាពេលវេលាល្អផងដែរឆ្នាំមមែចំណែកលោកអ្នកដែលកើតឆ្នាំមមែដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅថ្ងៃនេះដូចរិស័យឡើងខ្ពស់ម្លោះហើយរាល់បញ្ហាឧបទ្រពចង្រៃរត់ចេញហើយជោគសំណាងមួយចំនួនអាចឈានចូលជំនួសវិញផងលោកអ្នកអាចសម្រេចចិត្តរឿងសំខាន់អ្វីមួយបានផងដែររីឯការធ្វើដំណើរឆ្ងាយចិត្តជួបសេចក្តីសុខសេចក្តីសានដូចសពមួយដងកិច្ចការងារការប្រកបការងារផ្ដល់ផលល្អក្នុងការបណ្ដាក់ទុនរកស៊ីឬពិភាក្សារឿងសំខាន់អ្វីមួយការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជាញដូរក្នុងថ្ងៃនេះមានភាពកក់ក្ដៅគួរសមហើយកំពុងមានភាពសុខដុមប្រពៃបញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីបើចង់ផ្សំផ្គុំគ្រួសារជាឱកាសល្អបំផុតនិងបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការផ្សះផ្សាទៀតផងឆ្នាំពោករីឯលោកអ្នកដែលកើតឆ្នាំពោកវិញដូចរសេចថ្ងៃនេះល្អជាមធ្យមការរស់នៅក្នុងថ្ងៃនេះទោះបីធ្វើអ្វីក៏ដោយលោកអ្នកមិនត្រូវមានក្តីសង្ឃឹមឲ្យខ្លាំងក្លាពេកនោះដែរព្រោះថាផលអាក្រក់អាក្រក់នោះក៏មានតាមជាប់មួយចំនួនដែលត្រូវពិបាកឆ្លងកាត់កិច្ចការងារក្នុងពេលនេះដែរលោកអ្នកកើតមានបញ្ហាក្នុងដំណើរជីវិតបន្តិចពិសេសការងារជួបរឿងខ្វាច់ខ្វះច្រើនតែយ៉ាងណាក៏មិនជួបព្យុះភ្លៀងដែររហូតស្រាយមិនចេញនោះដែរការធ្វើចំនួនសម្រាប់លោកអ្នកប្រកបរបររកស៊ីជាញដូរវិញបើចង់បោះទុនតូចធំមិនតខុសអ្វីដែរទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនចាញ់បោកគេ
បញ្ហាស្នេហារីឯសេចក្តីស្នេហាប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចជាត្រីក្នុងទឹកនារដូវខែវស្សាឆ្នាំរការីឯលោកអ្នកដែលកើតឆ្នាំមន់វិញដូចរិស័យថ្ងៃនេះស្រុតចុះការរស់នៅនៅថ្ងៃនេះដូចរិស័យរបស់លោកអ្នកនៅតែស្រុតចុះដដែលទេហេតុនេះអ្វីៗមិនទាន់ល្អប្រសើរឡើយក៏បីមានការប្រយ័ត្នប្រយែងបន្តិចទើបគ្មានបញ្ហាចោតឡើងកិច្ចការងារការប្រកបការងារបើចង់ធ្វើវិញឃើញថាមិនជឿនលឿនទៅមុខប៉ុន្មានទេពិសេសធ្វើច្រើនបែរជាទទួលបានផលតិចទៅវិញទៀតផងការធ្វើចំនួនបើជាអ្នកប្រកបប្របរកស៊ីជួញដូរមិនថាការជួញទីជិតឆ្ងាយជួបសេចក្តីសុខដុមដោយអាចប្រមូលភោគផលជួបផ្ទះវិញគូជាទីកក់ក្តាំងបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានការប្រែប្រួលបដិផ្លាស់ព្រោះជួនត្រូវរើគ្នាជួនតោះតែងគ្នាឆ្នាំចចំណែកឯលោកអ្នកដែលកើតឆ្នាំចវិញដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅបញ្ហាប្រកាក់និងសុខភាពមិនចោះជាបញ្ហាទេតែយ៉ាងណាបញ្ហាផ្លូវចិត្តមិនទាន់ធូរស្បើយនៅឡើយដែរពីព្រោះថាមានការតានតឹងនៅតែកើតមានកិច្ចការងារកិច្ចការតូចធំលោកអ្នកអាចសម្រុកពេញទីបានហើយពីព្រោះថាផលល្អតែងហិចមកវិញក្រនជាទីកក់ក្តៅផ្លូវចិត្តក្រៅពីនេះផ្ដល់ផលល្អសម្រាប់លោកអ្នកអាចចរចារឿងសំខាន់បានទៀតផងការធ្វើចំនួនបើជាអ្នកប្រកាសប្របរកស៊ីជិញដូរក្នុងថ្ងៃនេះដែរមានភាពកកកុសមហើយបើមានជួញទីចិត្តឆ្ងាយទៀតសោតក៏អាចប្រមូលភោគផលជោគផ្ទះវិញចាំងត្រជាក់ចិត្តបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីមានការជឿនលឿនទៅមុខលឿនតែយ៉ាងណាឲ្យប្រយ័ត្នបើថយក្រោយនោះក៏លឿនវិញដូចគ្នាឆ្នាំចុងក្រោយនេះគឺឆ្នាំកុលចំណែកលោកអ្នកដែលកើតឆ្នាំកុលដូចរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតការរស់នៅក្នុងថ្ងៃនេះបានលោកអ្នកមានការដាក់កម្រងការឬណាត់ជួបចចាអ្វីមួយតែងមានការសាកាពីអ្នកដតីជានិច្ចកិច្ចការងារការប្រកបការងារលោកអ្នកក៏បីមានការធ្វើឲ្យពេញទំហឹងនោះនិងទទួលផ្នែកការដូចជាទីពេញចិត្តពំខានការធ្វើចំនួនការប្រកបការងារគ្រាន់តែកម្រើកជាងមុនហើយបើចង់ជួញដូរផ្លូវឆ្ងាយក៏តែងហត់ជាលទ្ធផលក្រនកប់ចិត្តដែរបញ្ហាស្នេហារីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពសុខដុមនិងនឹករលឹកចំពោះគ្នាប្រពៃណាស់ចានេះគឺជាឆ្នាំទាំង12ដែលនឹងខ្ញុំបានជម្រាបជូនប្រចាំព្រឹកថ្ងៃប្រហោះទី24ខែវិច្ឆិកាឆ្នាំ2022សូមចាប់តែប៉ុណ្ណេះអរគុណចំពោះការតាមដានរបស់លោកអ្នកជួបគ្នាពេលក្រោយសូមអរគុណសូមជម្រាបលាអរុនសុស្ដី